ស្ដាប់ដោយចិត្តទុកដាក់คลิปនេះល្អណាស់លោកសំស៊ីក៏និយាយនឹងប៉ុន្តែប្រយ័ត្នណាប្រយ័ត្នចេះបាទគាត់ថាសពតោះនិយាយឲ្យចាំទៅពួកគណៈបព្វជិជនក្បត់ជាតិហ៎បាទអញ្ចឹងបើក្បត់ជាតិយើងមើលឃើញពីឆ្នាំ2013ណាគណៈបកសង្គ្រោះជាតិចូលទៅធ្វើការជាមួយគណៈបកប្រជាជនឲ្យរដ្ឋាភិបាលហ៊ុនសែនស្របច្បាប់រឿងនេះវាកើតម្ដងទៀតហើយប៉ុន្តែក៏យល់ហើយថាកត់ទៅលើកតម្កើងលទ្ធិជាធិបតេយ្យខ្ញុំសូមជម្រាបអញ្ចឹងថាឧទាហរណ៍មនុស្សម្នាក់វាជិះឡានជាមួយមនុស្សម្នាក់ទៅបាញ់សម្លាប់គេបើវាអត់មានអ្នកបើកឡានទៅនេះវាទៅអត់កើតទេនេះតើអ្នកបើកឡានអ្នកបាញ់តោកយ៉ាងណាដែរតាមច្បាប់ខ្ញុំតាមខ្ញុំដឹងសម្រាប់ពិភពលោកអ្នកបាញ់អ្នកបើកឡាននោះតោកស្មើគ្នាពីនេះសំសុំដឹកឡើងវិញណា2014ដែលចូលសភាធ្វើឲ្យហ៊ុនសែនស្របច្បាប់នឹងដូចអ្នកបើកឡានអញ្ចឹងជួយឲ្យវាចំបាច់និយាយពីមុន2014ក្រោយ2014មកតែបាញ់លោកកែមដៃដែលសៃនឹងណាគណៈបកសង្គ្រោះជាតិត្រូវទទួលមួយផ្នែកទទួលក៏ត្រូវមួយផ្នែកនេះឥឡូវយើងទុករឿងនឹងម្ល៉េះចុះឥឡូវ2018ពួកខ្ញុំគណៈបកណាដែលចូលរួមការបោះឆ្នោត2018គឺជាគណៈបកដែលហៅថាទុកជាងគ្រេឲ្យគណៈបកប្រជាជនពីព្រោះកុំនិយាយថាអេស្អី2018នឹងដូចមុនទេអីស្អីគឺឲ្យមានឈ្នះទេកុំនិយាយពីរឿងស្អីអ្នកសង្កេតការអ្នកស្អីអត់មានជាងចំបៃពីថ្ងៃនេះហើយបើលោកសំរងស៊ីទឹកដឹកនាំគណៈបកណាមួយចូលរួមការបោះឆ្នោតលោកសំរងស៊ីខ្ញុំហៅថាក្បត់ជាតិម្ដងទៀតហើយមិនចាំហៅក្បត់ជាតិហើយសំទោសខ្ញុំប្រើពាក្យអក្រក់ណាស់ណាជាមួយពួកតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិណាចាំហៅពួកអច្ឆាដូចផេះណាចូលទៅរដ្ឋសភាថាចូលទៅកែច្បាប់ខ្លួនឯង55គេ63មានសិទ្ធិអីនៅទៅកែច្បាប់ណានិយាយបើខ្ញុំថានេះខ្ញុំប្រើពាក្យថា misleading ណាណានិយាយបំវែងមតិប្រជាពលរដ្ឋព្រះខ្មែរយើងវាពិបាកថាដែរបាទឃើញនេះរឿងចូលទៅរដ្ឋសភាគឺគ្មានអីក្រៅពីទៅបើកប្រាក់ខែទេមានអីទៅចង់បានបុណ្យឯកឧត្តមនឹងទេឃើញនេះឥឡូវនេះរឿងដដែលកើតមកទៀតហើយណាប៉ុន្តែគាត់ចេះនិយាយលោកសំរងស៊ីគាត់ចេះនិយាយគឺប្រកែណាគាត់រឿងនិយាយចឹងណាស្អីស្អីណាអីពួកណាក្បត់ជាតិដល់ពេលរួចទៅគាត់ទៅទប់ជើងគ្រេឲ្យពួកអក្បត់ជាតិនឹងសម្រាប់ខ្មែរបាទសំជិញស្ដាប់ចុងក្រោយដែលលោកជើងចាត់បុតស៊ូលោកសំស៊ីបាទតើខ្ញុំបាននៅចាំបានថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់ប្របួលលោកសំរងស៊ីពួកដៃគ្នាហើយឈប់ឲ្យហៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាជាអាយ៉ងយួនអឺ
ហើយនៅពេលថ្មីថ្មីនេះគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបែរទៅជាចង្អុលទៅខាងមេគណៈបកប្រឆាំងថាជាអាយ៉ងបរទេសជាអាយ៉ងរបស់អាមេរិកជាពិសេសតើមកដល់ពេលនេះលោកសំរៀងស៊ីនៅតែគិតថាលោកហ៊ុនសែនជាអាយ៉ងយួនឬមួយក៏លោកប្រែចិត្តហើយចង់ហើយហើយទៅតែអ្នកណាតែធ្វើអ្វីតាមបញ្ជារបស់គេរបស់បរទេសឬធ្វើអ្វីដើម្បីបំរើដឹងខ្លួនឬមិនដឹងខ្លួនដឹងខ្លួនហើយធ្វើជាមិនដឹងខ្លួនប៉ុន្តែអ្វីដែលខ្លួនកំពុងតែធ្វើហ្នឹងគឺបំរើផលប្រយោជន៍បរទេសអាហ្នឹងយើងហៅថាក្បត់ជាតិដែរដឹងខ្លួនឬមិនដឹងខ្លួនតែបើយើងធ្វើបែបហ្នឹងគឺហៅក្បត់ជាតិដែរពីព្រោះយើងបំភ្លេចបំផ្លាញផលប្រយោជន៍ជាតិយើងហើយយើងទៅបំរើគឺមិនដោយផ្ទាល់ទៅដោយប្រយោលយើងបំរើផលប្រយោជន៍បរទេសហ្នឹងហៅថាក្បត់ជាតិដែរក្បត់ជាតិនឹងគឺយើងត្រូវតែយកនិយមន័យនឹងឲ្យច្បាស់ដូចជាកាត់ទឹកដីបើយើងកាត់ទឹកដីកំណើតទឹកដីមានទៅភូមិរបស់យើងឲ្យទៅប្រទេសជិតខាងពីព្រោះមានតែប្រទេសជិតខាងដែលអាចលេបត្បាក់ទឹកដីយើងអានឹងគេហៅថាក្បត់ជាតិដែរបើយើងបំភ្លេចបំផ្លាញទ្រព្យសម្បត្តិជាតិយើងយកទ្រព្យសម្បត្តិជាតិទៅលក់ដូរតាមអ្វីដែលយើងនឹកឃើញដើម្បីបំរើផលប្រយោជន៍យើងគ្រួសារយើងបពួកយើងជាតិយើងហិនហោចអានឹងគេហៅថាក្បត់ជាតិហើយហើយយើងធ្វើឲ្យប្រទេសយើងបាត់បង់ឯករាជ្យភាពធ្វើឲ្យប្រទេសយើងបាត់បង់អធិបតេយ្យភាពជាតិយើងមិនដឹកនាំប្រទេសតាមអ្វីដែលផលប្រយោជន៍ជាតិតម្រូវឲ្យធ្វើតែយើងធ្វើតាមអ្វីដែលបរទេសជំរុញឲ្យយើងធ្វើអានឹងហៅថាក្បត់ជាតិហើយដូច្នេះសូមបងប្អូនយកអ្វីឧទាហរណ៍ករណីដែលខ្ញុំលើកឡើងអំពីមិញទៅថាអ្នកណាក្បត់ជាតិឥឡូវហ្នឹងបងប្អូនស្ដាប់ខ្ញុំមិនមែនជាតែនិយាយដែរគាត់អត់ហ៊ានឆ្លើយថាដោយជនជាតិបុតសួរថាតើលោកសំរស៊ីអាចថាពួកអដែងអដែងណែអដែងណែអឺហ៊ុនសែនអដែងខ្ញុំយួនក៏ហ៊ានឆ្លើយណាព្រោះគាត់ឆ្លើយថាក្បត់ជាតិហ្នឹងត្រូវហើយល្អណាស់ពាក្យដែលគាត់ឆ្លើយមិញប៉ុន្តែខ្ញុំសូមបញ្ចប់បាទអ្នកណាដែលធ្វើឲ្យពួកអាក្បត់ជាតិដែលលោកសំរស៊ីរាប់មិញណាមានគេថាការស្របច្បាប់ក្នុងការដឹកនាំប្រទេសអ្នកនឹងក៏ក្បត់ជាតិដែរព្រោះខ្ញុំនិយាយរឿងអ្នកបើកឡានចឹងណាបើគ្មានអ្នកបើកឡានទៅអានោះគឺមិនទៅបាញ់គេទេណាបើសិនណាជា2018ណាសង្គមជាតិក៏មកចូលបោះឆ្នោតហើយចូលចាសួនសេរីរដ្ឋាស្អីស្អីប្រហែលអ្នកនេះនោះបាទនេះគឺពិភពលោកគេអត់ទទួលស្គាល់ទេប៉ុន្តែផ្ទុយទៅវិញលោកសំរង្ស៊ីទៅលើកស្ទួយលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាយកស្មៅទៅឲ្យគោងាប់ស៊ីមិនគោងាប់ក៏បើគោបកាច់បែកពពោះមាត់លោកសំរង្ស៊ីយកស្មៅទៅឲ្យគោស៊ីអានឹងខ្ញុំសុំថាមតិរបស់ខ្ញុំទេណាបាទសុំបងប្អូនទាំងអស់យកមតិនេះទៅពិចារណាបើកុសត្រូវយ៉ាងណាគឺអត់នេះទេយើងត្រូវប្រើល្បិចពេលឯងចុះមួយទឹកឯងលួចកំភ្លើហើយអានឹងនឹងនិយាយពីរឿងកំ្លាយលេងទៅចុះបាទអញ្ចឹងបន្តទៅទៀតគឺរឿងលោកសំដងស៊ីគាត់ទៅនូវែលសេឡង់ប្រទេសនូវែលសេឡង់វិទ្យុរ៉ាឌីយ៉ូហ្វ្រីអេស៊ីសម្ភាសគាត់ខ្ញុំសូមជម្រាបខ្លីៗគាត់ថាគាត់បានបង្កើតសមាគមលើកតម្កើងលទ្ធិប្រជាធិបតេយ្យនៅស្រុកខ្មែរ
ហើយក្នុងវិទ្យុហ្នឹងតែជួនចាន់បុតសួរណាពិភពលោកគេថាលទ្ធិប្រជាធិបតេយ្យហ្នឹងស្លាប់បាត់ហើយឬក៏ចិត្តស្លាប់ហើយលោកសំរស៊ីលើកតម្កើងព្រៀមចេះព្រៀមថាយើងមានគោមួយណាណាគោនឹងឈឺត្រាក់ត្រែត្រាក់ត្រែមកថាមួយឆ្នាំមិញណាថ្ងៃនេះបាច់ពពុះមកស្កលលោកសំរង្ស៊ីយកស្មៅទៅឲ្យគោនឹងស៊ីដើម្បីឲ្យគោនឹងមានកម្លាំងនេះមិនក៏ឆ្លាតដែរក៏ថាបន្តិចទៀតនឹងមានការផ្លាស់ប្ដូរហើយនៅព្រឹត្តិការណ៍អីផ្លាស់ប្ដូរដូចក៏ថាបន្តិចទៀតគោនឹងជាវិញហើយគោស៊ីបានហើយស្មៅបើន័យថាម៉េចប្រហែលជាកត់ដឹងរឿងថាបន្តិចទៀតព្រះមហាក្សត្រនឹងអាចលើកលែងទោសឲ្យគាត់ព្រោះស្ដេចនោះស្ដេចរបស់ចិននេះដល់លើស្រុកចិនហើយគាត់វិនិច្ឆ័យបាទលើខ្ញុំសូមជម្រាបនេះចុះតែអធិប្បាយពីព្រោះខ្ញុំចុចទៅវាអត់ដើរអាសំឡេងបាទតែលោកអញ្ជើញមកកាន់ប្រទេសនូវែលសេឡង់នេះគឺជាផ្នែកមួយនៃការពង្រីកបណ្ដាញសមាគមលើកដំកើងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជារបស់លោកដែលទើបបង្កើតថ្មីនេះឬមួយក៏លោកមានទិសដៅបែបណាដែរបាទសូមអញ្ជើញបាទគោលដៅចម្បងនៃទស្សនកិច្ចរបស់ខ្ញុំនៅប្រទេសអូស្ត្រាលីនិងប្រទេសញូហ្សេឡង់គឺដើម្បីពង្រឹងនិងពង្រីកបណ្ដាញសមាគមលើកដំកើងលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាដែលខ្ញុំទើបតែបង្កើតសមាគមនេះគឺមានសមាជិកមានតំណាងមានសាខានៅទូទាំងពិភពលោកគឺនៅក្នុងប្រទេសកម្ពុជាលើទឹកដីប្រទេសកម្ពុជាក៏មានហើយនៅតាមអេនីសមុទ្រនៅតាមប្រទេសនានាដែលមានជនជាតិខ្មែររស់នៅក៏មានហើយបំណងទី2គឺមកជួបអសរជននៃប្រទេសអូស្ត្រាលីនិងនៃប្រទេសញូហ្សេឡង់ខ្ញុំបានជួបតំណាងរាស្ត្រមួយចំនួនហើយថ្ងៃនេះបានជួបលោកចៅវៃក្រុងនៃទីក្រុងអូកឡែនដែលជាទីក្រុងធំជាងគេបង្អស់នៅប្រទេសញូហ្សេឡង់ហើយអសរជនដែលខ្ញុំបានជួបនោះឈ្មោះលោក Phil Goff គាត់ក៏ធ្លាប់ធ្វើជារដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសញូហ្សេឡង់គាត់យល់ពីកិច្ចការបរទេសយ៉ាងច្បាស់ហើយគាត់គ្រប់គ្រងពេញទំហឹងលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាបាទតើអរលោកស្ដាប់ឮហើយបាទខ្ញុំបញ្ជាក់ម្ដងទៀតគាត់ធ្វើសមាគមលើកដំកើងលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជានៅពេលដែលលទ្ធិប្រជាធិបតេយ្យហ្នឹងគេមើលទៅថាចប់ហើយពិភពលោកទាំងមូលចប់ហើយមានតែចិនមួយទេគ្រប់គ្រងមិនគ្រប់គ្រងគ្រប់គ្រងតែហ៊ុនសែនដែលធ្វើនោះឥឡូវមានលោកសំរងស៊ីមួយទៀតដែរប្រហែលទៀតដែរអូខ្ញុំជម្រាបមានតែមួយអាប្រទេសផ្លោកណាប្រធានគណៈបព្វមុនតពេញនោះក៏គ្រប់គ្រងដែរបាទចិត្តបែបឃ្លីបក្រោយខ្ញុំដាក់ជូនបាទបាននេះដល់សំរងស៊ីនេះគ្រប់គ្រងណាគ្រប់គ្រងរឿងករណីនៅស្រុកខ្មែរយើងបាទតែនិយាយនេះអត់ចំទេណាគាត់ថាគាត់នឹងទៅជួយឲ្យមានការបោះឆ្នោតហើយបងប្អូនទៅចោះឈ្មោះបោះឆ្នោតបានន័យថាការដែលហ៊ុនសែនធ្វើទាំងបាមានគាត់អត់ខ្វល់ទេណាស្ដាប់ឲ្យមែនតែនបាទឥឡូវសូមស្ដាប់បន្តទៀតលោកជនច័ន្ទបុតសួរលោកសំរងស៊ីសមាគមលើកដំកើងលទ្ធិប្រជាធិបតេយ្យនេះមានទិសដៅយ៉ាងណាឲ្យជាក់លាក់តើមានទិសដៅជារបៀបអង្គការសមាគមក្រៅរដ្ឋាភិបាលឬមួយក៏អាចនឹងជាសមាគមមួយដែលអាចคล้ายទៅជាគណៈបកនយោបាយសូមជឿអ្នកដល់
មិនមែនជាគណៈបកនយោបាយទេសមាគមគឺជាសមាគមដែលក្របខណ្ឌដែលរៀបចំធ្វើនឹងគឺធ្វើតាមច្បាប់បារាំងទីតាំងស្ថាបការគឺនៅទីក្រុងប៉ារីតែកម្មវត្ថុសមាគមនោះគឺជំរុញលទ្ធិប្រជាធិបតេយ្យឲ្យកាន់តែរីកចម្រើននៅប្រទេសកម្ពុជាចាប់តាំងនេះបាទជំរុញឲ្យលទ្ធិប្រជាធិបតេយ្យកាន់តែរីកចម្រើននៅប្រទេសកម្ពុជាបាទពាក្យដឹកខុសសាច់រឿងបាទស្រុកខ្មែរយើងដែលគេថាលទ្ធិប្រជាធិបតេយ្យនឹងត្រូវគេនេះហើយលោកសមាជិកគាត់ជំរុញឲ្យមានដីលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាបងប្អូនបើខ្ញុំនិយាយថាมันចាំបាច់យល់ពីលទ្ធិប្រជាធិបតេយ្យអីប្រហែលទេគឺថានេះដែលថាលទ្ធិប្រជាធិបតេយ្យនឹងគឺថាប្រជាពលរដ្ឋសម្រាប់អ្នកដឹកនាំបន្តរយៈកាលរបស់ឆ្នោតនេះវាមានអញ្ចឹងណាស្រុកខ្មែរយើងហើយលោកសមាជិកក៏ទៅជំរុញនឹងនិយាយមិនទេខ្ញុំវារោយល់ពាក្យកណ្ដាលមិនបានសំជិះតតទៀតបាទបាទអរគុណលោកសំរិទ្ធីមានមតិច្រើនណាស់ថាពេលនេះប្រធានគណៈបកសង្គ្រោះជាតិគូលកុមសខាត្រូវគេចាប់ដាក់ពន្ធនាគារពីបទក្បត់ជាតិហើយអាចនឹងប្រឈមមុខក្នុងការជាប់ពន្ធនាគារពី15ទៅ30ឆ្នាំហើយក្រៅពីនឹងមានអ្នកវិភាគក្រៅឆាកនឹងច្រើនណាស់ថាអាចខាងរដ្ឋាភិបាលអាចខាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាប់មេគណៈបកសង្គ្រោះជាតិពេលនេះដាក់ពន្ធនាគារហើយអាចងាកទៅចាប់ដៃជាមួយនឹងអតីតមេគណៈបកសង្គ្រោះជាតិគឺលោកសំរងស៊ីខ្លួនឯងតែម្ដងហើយខ្ញុំក៏ចាប់អារម្មណ៍នឹងពាក្យប្រសាសន៍របស់លោកសំរងស៊ីមានប្រសាសន៍មិញនេះដែរថាមានជំនឿថាស្ថានភាពអាចនឹងទូស្រាលស្វែងត្បិតតែពេលនេះមិនទាន់លទ្ធផលមានលទ្ធផលជាដើមតើពីខាងគណៈបកប្រជាជនកម្ពុជាតើពីខាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលដែលចាប់វាដែលកំពុងតែកាន់ការនេះដាក់ពន្ធនាគារហើយមានព្យាយាមតាក់ទងអតីតមេនឹងទេដើម្បីសម្របសម្រួលទេសូមជួយខ្ញុំបដិសេធដែលហាងការលទ្ធភាពថាមាននរណាអាចបំបែកគណៈបកសង្គ្រោះជាតិបំបែកប្រព័ន្ធស្រាប់មិនច្បាស់គេសួរថាមានអ្នកណាតាក់ទងមកលោកសំរងស៊ីទេគាត់បដិសេធប៉ុន្តែបដិសេធថាគ្មានអ្នកណាបំបែកគណៈបកសង្គ្រោះជាតិទេនេះជាវិធីសាស្ត្រដែលសំរងស៊ីនិយាយគ្រប់ពេលវេលាគាត់មិនដែលគាត់មិនសូវឆ្លើយនឹងសំណួរគេទេតែបដិសេធពេលបដិសេធថាគ្មានអ្នកណាអាចបំបែកគណៈបកបានគាត់មិនបដិសេធថាខ្ញុំមិនបានទទួលអ្វីក្នុងការតាកតងអីទេបាទខ្ញុំសូមវិភាគកន្លែងនេះបន្តិចបាសិនណាជាស្អែកនេះសំរងស៊ីត្រូវស្ដេចលើកលែងតោហើយត្រឡប់ចូលទៅស្រុកខ្មែរអាចធ្វើជាប្រធានគណៈបកសង្គ្រោះជាតិឬក៏អាចធ្វើជាប្រធានគណៈបកសំរងស៊ីបងប្អូនបាច់ពិចារណាទេគឺវាបានន័យថាវាមានការសុខស្រួលរវាងហ៊ុនសែននិងសំរងស៊ីហើយបើអត់មានទេសំរងស៊ីត្រូវជាប់គុកគ្មានរឿងលើកលែងទោសទេដោយរឿងសួនសេរីរដ្ឋាអញ្ចឹងឃើញទេបើវាចូលទៅស្រុកខ្មែរបានហើយមានទោសនឹងបន្តតែវាសុខស្រួលជាមួយហ៊ុនសែនបើអ្នកសែនសុខស្រួលជាមួយបងប្អូនកុំអោយគេនិយាយអដែងដែលប្រឡប់ប្រឡប់បានបាទជាស្ដាប់តទៀតបាទអ្នកស្នាហាជាតិគឺมันបានដាច់ខាតគឺខ្ញុំបញ្ញាចិត្តថាខ្ញុំនៅស្មោះត្រង់ជាមួយប្រជារាស្ត្រខ្មែរជាមួយប្រទេសជាតិមាតុភូមិរបស់ខ្ញុំគ្មានអ្នកណាអាចអូសទាញខ្ញុំបានទេទឹកល
លុយប៉ុន្មានក៏ខ្ញុំមិនលក់ឧត្តមគតិរបស់ខ្ញុំដាច់ខាតសំឡត់ខ្ញុំយ៉ាងណាក៏ខ្ញុំអត់ខ្លាចបាទលោកសំរងស៊ីថាទៅស្បាត់នៅមុខអង្គរហើយណាត្រូវទៀមទាកោះត្រល់មកវិញត្រូវតាមទាអីណាទីបញ្ចប់លោកសំរងស៊ីនាំគ្នាចូលទៅរដ្ឋសភាណាឥឡូវលោកសំរងស៊ីប្រកាសទៀតហើយថាមានណាអាចទិញលោកបានពិតជាអញ្ចឹងមែនសាធុប៉ុន្តែបើមិនមែនទេសូមឲ្យទេវតាបារាមុខយើងត្រូវតែចូលរួមទាំងអស់គ្នាក្នុងការបោះឆ្នោតអញ្ចឹងហើយបានពីរដែលបាទឃើញទេបើបងប្អូនស្ដាប់ឲ្យគិតតន្តីទៀតយើងត្រូវតែចូលរួមការបោះឆ្នោតមានន័យថាម៉េចរួមការបោះឆ្នោតដើម្បីធ្វើឲ្យហ៊ុនសែនស្របច្បាប់ដោយការពីឆ្នាំ2013ខ្ញុំមិននិយាយដល់ថ្នាក់ធំដុំពួកពេកទេបើសិនណែជាមានគណៈបកណាមួយឆ្នាំ2018ណាគណៈបកណាក៏បានណាខ្ញុំសន្យាថាខ្ញុំនឹងដេញមាត់ខ្ញុំឈប់និយាយអីទាំងអស់បាទមែនឈប់និយាយតែមកគឺថាទៅជាដេញណែដូចយើងធ្វើអីសមាធិមួយទៀតបាទវាអត់មែនវាអត់មែនដែលថ្ងៃនេះតែស្រុកយើងអញ្ចឹងហើយសំរងស៊ីឃោសនាឲ្យប្រជាពលរដ្ឋទៅចុះឈ្មោះបោះឆ្នោតហើយទៅបោះឆ្នោតដើម្បីអីបោះឆ្នោតឈ្នះអត់អត់ត្មងគឺថាមិនមែនអត់អត់1000ដងខ្ញុំសុំកិលតមុខទៅចុះបាទដើម្បីកុំឲ្យបងប្អូនថាខ្ញុំនិយាយដែរដែរបាទសំរងស៊ីក្នុងនៃលោកថាជាកូនរបស់អតីតមន្ត្រីរាជការអ្នកដែលធ្វើការនៅក្នុងតាក់ទងនៅក្នុងបញ្ហានយោបាយនៃប្រទេសកម្ពុជាធ្លាប់ឪពុកលោកឪពុករបស់លោកសំរងស៊ីធ្លាប់ធ្វើការជាមួយនឹងសម្ដេចព្រះនរោត្តមសីហនុអីជាដើមដែលធ្លាប់ឆ្លងកាត់ប្រវត្តិសាស្ត្រកម្ពុជាកន្លងមកហើយជាមនុស្សដែលសាស្ត្រនៃប្រវត្តិសាស្ត្រមួយចំនួនថ្មីថ្មីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកពីប្រវត្តិសាស្ត្រដែលលោកបានប្រកាសថាខ្លាចកុំឲ្យមានអ្វីដែលលោកកំពុងធ្វើពេលនេះគឺកុំឲ្យជន់ដានចាស់ជន់ដានចាស់នឹងគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺថាចង់បញ្ជាកុំឲ្យអាមេរិកកាំងមកធ្វើបាបប្រទេសកម្ពុជាទម្លាក់គ្រាប់បែកទៅប្រទេសកម្ពុជាដោយពីសម័យឆ្នាំ6ផ្លាយ70ផ្លាយអីជាដើមតើលោកមានគិតមានទស្សនៈបែបណាដែរតើសម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះថាជៀសវាងកុំឲ្យជន់ដានចាស់នេះយ៉ាងម៉េចទៅវិញទន្ទឹមនឹងលោកថាកុំឲ្យមានជន់ដានចាស់លោកក៏បានពន្យល់ដល់យុវជនឬក៏ក្រុមយុវជនស៊ីឈ្នួលបាតកម្មរបស់លោកនឹងឲ្យត្រៀមខ្លួនសម្រាប់ធ្វើបាតកម្មប្រឆាំងនឹងស្ថានទូតបរទេសប្រឆាំងនឹងអីជាដើមស្វែងត្បិតទៅលោកមិនមានប្រសាសន៍ឲ្យចំថាជាស្ថានទូតរបស់អាមេរិកអីក៏ដោយចុះក៏ប៉ុន្តែក្នុងមួយរយៈពេលថ្មីថ្មីនេះលោកបានធ្វើការរិះគន់ហើយធ្វើបដកំហឹងប្រជាពលរដ្ឋច្រើនណាស់ដើម្បីឲ្យងាកទៅចងកំហឹងជាមួយនឹងអាមេរិកតើលោកគិតថាអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះជាការបញ្ជាកុំឲ្យជន់ដានប្រវត្តិសាស្ត្រចាស់ដដែលឬមួយមានទស្សនៈយ៉ាងណាទៅវិញបាទក្នុងនាមលោកដែលធ្លាប់ពាក់ព័ន្ធហើយធ្លាប់បានធ្វើជាសរសៃក្នុងប្រវត្តិសាស្ត្រកន្លងមកនេះបាទសូមជួយអ្វីដែលគេកំពុងតែធ្វើពេលនេះគឺការញុះញង់
ការញុយញងដើម្បីបង្វែរអារម្មណ៍ពជារាស្ត្រពីគ្រោះថ្នាក់ពិតប្រាកដដែលយើងកំពុងតែប្រឈមមុខសម័យនេះគ្រោះថ្នាក់មិនមែនមកពីលោកសេរីមិនមែនមកពីអាមេរិកទេគ្រោះថ្នាក់គឺប្រទេសជិតខាងទេដែលគេប៉ុនប៉ងឥតឈប់ឈរលៀបត្របាក់ទឹកដីយើងដែលគេជំរុញឲ្យខ្មែរឆ្លោះគ្នាឥតឈប់ឈរពីព្រោះខ្មែរឆ្លោះគ្នាខ្មែរខ្សោយខ្មែរទៅពឹងប្រទេសជិតខាងហើយពេលនោះប្រទេសជិតខាងគេមានឥទ្ធិពលណាគេមកជាផ្នែកកិច្ចការយើងគេឲ្យកងទ័ពគេចូលមកវាលុកចេញមុខឬមួយគេបញ្ចូលកម្លាំងគេចូលមកស្ដាប់ដោយនៅខេត្តមណ្ឌលគិរីរតនគិរីគេមានមូលដ្ឋានគេចូលមកហើយកម្លាំងបង្កប់គេនឹងនៅក្បែរយើងនឹងហើយនេះជាគ្រោះថ្នាក់ពិតប្រាកដហើយគ្រោះថ្នាក់មួយទៀតគឺអ្វីដែលប៉ុលពតបានធ្វើខ្ញុំឃើញថារបបលោកហ៊ុនសែនសព្វថ្ងៃនេះគឺកាន់តែធ្វើអ្វីនោះគឺកាន់តែដូចប៉ុលពតឡើងពីព្រោះទៅអែតជាមួយចិនកុម្មុយនីសុំចោមចាំមកយកប្រវត្តិសាស្ត្រយកមកនិយាយកុំឲ្យជន់ដែនជន់ដានគឺយើងមើលតើប៉ុលពតហ្នឹងគាត់ទៅអែតណាណាគាត់ទៅអោបណាណាគាត់ទៅអែតចិនអោបចិនហើយគាត់សម្លាប់ខ្មែររាប់លានអ្នកឥឡូវហ្នឹងលោកខុនសែនទៅអោបចិនទៅអែតចិនហើយគាត់មានគម្រោងធ្វើបាបខ្មែរធ្វើបាបប្រព័ន្ធនឹងហើយប្រហែលចង់ធ្វើបាបថែមទៀតអញ្ចឹងហើយបានខ្ញុំមានក្តីបារម្ភអាមេរិកមិនដែលលេបត្បាក់ទឹកដីយើងទេអាមេរិកមិនដែលមកកាប់បំផ្លាញព្រៃឈើពីប្រទេសកម្ពុជាទេអាមេរិកមិនដែលមកមិនទៅវិញទន្ទឹមនឹងលោកថាកុំឲ្យមានជន់ដានចាស់លោកក៏បានពន្យល់ដល់យុវជនឬក៏ក្រុមយុវជនស៊ីជ្រួលបាតកម្មរបស់លោកនឹងឲ្យត្រៀមខ្លួនសម្រាប់ធ្វើបាតកម្មប្រឆាំងនឹងស្ថានទូតបរទេសប្រឆាំងនឹងឯកតោស្វ័យត្បិតតែលោកមិនមានប្រសាសន៍ឲ្យចង់ថាជាស្ថានទូតរបស់អាមេរិកឯកតោចុះក៏ប៉ុន្តែក្នុងមួយរយៈពេលថ្មីៗនេះលោកបានធ្វើការរិះគន់ឲ្យធ្វើបដកំហឹងប្រជាពលរដ្ឋច្រើនណាស់ដើម្បីឲ្យងារទៅចងកំហឹងជាមួយនឹងអាមេរិកតើលោកគិតថាអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះជាការបញ្ជាកុំឲ្យជន់ដានប្រវត្តិសាស្ត្រចាស់ដដែលឬមួយមានទស្សនៈយ៉ាងណាទៅវិញបាទក្នុងនាមលោកដែលធ្លាប់ពាក់ព័ន្ធហើយធ្លាប់បានគឺធ្វើជាសរសៃក្នុងប្រវត្តិសាស្ត្រកន្លងមកនេះបាទសូមជួយអ្វីដែលគេកំពុងតែធ្វើពេលនេះគឺការញុះញង់ការញុះញង់ដើម្បីបង្វែរអារម្មណ៍ប្រជារាស្ត្រពីគ្រោះថ្នាក់ពិតប្រាកដដែលយើងកំពុងតែប្រឈមមុខសម័យនេះគ្រោះថ្នាក់មិនមែនមកពីលោកសេរីមិនមែនមកពីអាមេរិកទេគ្រោះថ្នាក់គឺប្រទេសជិតខាងទេដែលគេប៉ុនប៉ងឥតឈប់ឈរលៀបត្របាក់ទឹកដីយើងដែលគេជំរុញឲ្យខ្មែរឆ្លោះគ្នាឥតឈប់ឈរពីព្រោះខ្មែរឆ្លោះគ្នាខ្មែរខ្សោយខ្មែរទៅពឹងប្រទេសជិតខាងហើយពេលនោះប្រទេសជិតខាងគេមានឥទ្ធិពលណាគេមកជាផ្នែកកិច្ចការយើងគេឲ្យកងទ័ពគេចូលមកវាលុកចេញមុខឬមួយគេបញ្ចូលកម្លាំងគេចូលមកស្ដាប់ដោយនៅខេត្តមណ្ឌលគិរីរតនគិរីគេមានមូលដ្ឋានគេចូលមកហើយកម្លាំងបង្កប់គេនឹងនៅក្បែរយើងនឹងហើយនេះជាគ្រោះថ្នាក់ពិតប្រាកដហើយគ្រោះថ្នាក់មួយទៀតគឺអ្វីដែលប៉ុលពតបានធ្វើខ្ញុំឃើញថារបបលោកហ៊ុនសែនសព្វថ្ងៃនេះគឺកាន់តែធ្វើអ្វីនោះគឺកាន់តែដូចប៉ុលពតឡើងពីព្រោះ
ទៅអែតជាមួយចិនកុម្មុយនីសសូមចងចាំមកយកប្រវត្តិសាស្ត្ររបស់នយាយកុំឲ្យចង់កុំឲ្យជន់ដែនជន់ដានគឺយើងមើលតើប៉ុលពតហ្នឹងគាត់ទៅអែតណាណាគាត់ទៅអោបណាណាគាត់ទៅអែតចិនអោបចិនហើយគាត់សម្លាប់ខ្មែររាប់លានអ្នកឥឡូវហ្នឹងលោកខុនសែនទៅអោបចិនទៅអែតចិនហើយគាត់មានគម្រោងធ្វើបាបខ្មែរធ្វើបាបប្រព័ន្ធនឹងហើយប្រហែលចង់ធ្វើបាបថែមទៀតអញ្ចឹងហើយបាទខ្ញុំមានក្តីបារម្ភអាមេរិកាំងមិនដែលលេបត្បាក់ទឹកដីយើងទេអាមេរិកាំងមិនដែលបកកាត់បំផ្លាញព្រៃឈើពីប្រទេសកម្ពុជាទេអាមេរិកាំងមិនដែលមកជញ្ជក់ឈាមគេប្រវាញ់ញើសឈាមប្រទេសកម្ពុជាទេមិនដែលជញ្ជូនទ្រព្យសម្បត្តិខ្មែរយកទៅស្រុកគេទេអាមេរិកមានតែផ្ដល់ជំនួយសង្គ្រាមចាំអស់ហើយឥឡូវនេះសម័យនេះគឺអាមេរិកលោកសេរីសហភាពអឺរ៉ុបប្រទេសជប៉ុនប្រទេសអូស្ត្រាលីគឺគេមានបំណងល្អគេជួយយើងដោយស្មោះជួយទាំងខាងសេដ្ឋកិច្ចជាជួយទាំងខាងពន្យល់លើកតម្កើងសិទ្ធិមនុស្សលក្ខិបជាតបតៃអាមេរិកមិនមែនជាសត្រូវរបស់ប្រទេសកម្ពុជាទេសូមកុំលេងជាមួយភ្លើងលេងជាមួយភ្លើងតែងតែងចោតអាមេរិកនោះគឺខុសហើយត្រូវប្រុងប្រយ័ត្នចំពោះប្រទេសជិតខាងវិញបាត់ពិសោធន៍គឺបាត់ពិសោធន៍ប៉ុលពតបាត់ពិសោធន៍បាត់ពិសោធន៍ដែលប្រទេសកម្ពុជាបាត់បង់ទឹកដីដែលប្រទេសវៀតណាមបានលាបត្របាក់ជាច្រើននឹងហើយបាត់ពិសោធន៍ហើយគេសម្រាប់ខ្មែរយើងគេនឹងបន្តសម្រាប់គេគ្រាន់តែមិនមែនសម្រាប់ដូចមុនសម្រាប់ឆៅសម្រាប់ឆាប់សម្រាប់តែម្ដងយកទៅវាយចោលភ្លាមភ្លាមទេគេសម្រាប់យើងបន្តិចម្ដងបន្តិចម្ដងគេយកដីយើងគេឲ្យមានដឹកនាំប្រព្រឹត្តអំពើពុករលួយអស្ចារ្យយើងហិនហោចអស់ព្រៃឈើឲ្យប្រជាពលរដ្ឋខ្មែរគ្មានការងារធ្វើនៅលើទឹកដីកំណើតរបស់យើងឃើញទេពលករខ្មែររាប់សែនចូលដល់លានអ្នកបង្ខំចិត្តទៅស៊ីឈ្នួលគេនៅប្រទេសថៃហើយពេលនោះជនជាតិបរទេសហូរចូលមកនៅលើទឹកដីប្រទេសកម្ពុជាពេលដែលជនជាតិខ្មែរត្រូវចាក់ចេញពីទឹកដីកំណើតរបស់យើងនឹងហើយជាវិធីសម្រាប់ជាតិយើងបន្តិចម្ដងបន្តិចម្ដងនឹងហើយជាតិគ្រោះថ្នាក់ពិតប្រាកដនឹងហើយដែលខ្ញុំយល់ឃើញថាអ្នកណាដែលចូលដៃជាមួយបរទេសសម្រាប់ជាតិយើងបន្តិចម្ដងគឺជាជនក្បត់ជាតិមិនមែនអ្នកដែលគេលើកតម្កើងលទ្ធិប្រជាធិបតេយ្យតាមការដែលគេយើងយល់ឃើញពីសិទ្ធិមនុស្សដែលមានអង្គការទូទាំងពិភពលោកគេជំរុញឲ្យមានការយល់ដឹងពីសិទ្ធិមនុស្សអ្នកនោះមិនមែនជាអ្នកក្បត់ជាតិទេអ្នកនៃក្បត់ជាតិពិតប្រាកដគឺអ្នកដែលកំពុងតែសហការជាមួយបរទេសហៅបរទេសចូលមកអន្តរាគមន៍នៅប្រទេសកម្ពុជាគ្រប់រូបភាពធ្វើឲ្យយើងប្រឈមមុខប្រឈម